ក្រុមបាល់ទាត់អ៊ីនធើមីឡានត្រៀមស្នើសុំខ្ចីជនតារាឆ្នាំរបស់ក្រុមបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាម្នាក់បូករួមនឹងជម្រើសទិញផ្ដាច់នៅក្នុងខែមករាខាងមុខនេះក្រុមបាល់ទាត់អ៊ីនធើមីឡានត្រូវបានគេរាយការណ៍ថាកំពុងចង់ធានាទៅដល់ការចុះហត្ថលេខាទៅលើកីឡាករខ្សែការពាររបស់ក្លឹបបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាកីឡាករជនហ្វពោនៅក្នុងទីផ្សាររដូវកីឡាករដែលនឹងបើកទ្វារឡើងវិញនៅក្នុងខែមករាខាងមុខនេះជាសញ្ញាកីឡាករវ័យ24ឆ្នាំរូបនេះត្រូវបានគេចាត់ទុកថាគឺជាចំណែកលើសមួយនៅឯទឹកដីខេមនូហើយរបាយការណ៍ជាច្រើនត្រូវបានលើកឡើងថាកីឡាករខ្សែការពារជនហ្វពោកំពុងស្ថិតនៅក្នុងចំណោមកីឡាករដែលក្លឹបត្រៀមអនុញ្ញាតឲ្យចាកចេញនៅខែក្រោយនេះដើម្បីកាត់បន្ថយការចំណាយដ៏ច្រើននៅក្នុងក្លឹបហើយជាដំណឹងបើយោងទៅតាមរបាយការណ៍ពី Diario Sport ថ្មីៗនេះបានបង្ហាញឲ្យដឹងថាក្លឹបបាល់ទាត់នៅក្នុងក្របខ័ណ្ឌស៊េរីអេកំពុងតែស្ថិតនៅក្នុងជំហរដើម្បីព្យាយាមចុះហត្ថលេខាទៅលើកីឡាករជនហ្វពោស្របពេលដែលគ្រូបង្វឹកលោកអេនតូនីអូគង់តេបានត្រៀមផ្តល់ជូននូវកិច្ចសន្យាខ្ចីជើងដោយបូករួមជាមួយនឹងជំរឿនទិញផ្ដាច់ផងដែរសម្រាប់កីឡាករខ្សែការពាររំនេះមិនតែប៉ុណ្ណោះរបាយការណ៍ដែរក៏បានបញ្ជាក់ផងដែរថាក្លឹបគូប្រជែងផ្សេងទៀតនៅក្នុងក្របខ័ណ្ឌស៊េរីអេដែលមានដូចជាក្លឹបបាល់ទាត់ណាប៉ូលីនិងអាតឡង់តាក៏កំពុងបង្ហាញការចាប់អារម្មណ៍ខ្លាំងទៅលើកីឡាករជនហ្វពោផងដែរគូបញ្ជាផលិតថាអតីតកីឡាកររបស់ក្រុមបាល់ទាត់អេរីបាទេសរូបនេះទើបតែអាចបង្ហាញខ្លួនបានត្រឹមតែ5ប្រកួតប៉ុណ្ណោះក្រោមការដឹកនាំរបស់គ្រូបង្វឹកលូរ៉េណេតខូមែនសម្រាប់រដូវកាលឆ្នាំ 2020-2021 នេះដោយចូលលេងបានត្រឹមតែ192នាទីតែប៉ុណ្ណោះអេម៉ូសិនអតីតជើងចាស់លោក Gary Neville បានជួយឈ្មោះក្រុមមួយដែលស័ក្តិសមប្រជែងពីរង្វាន់ក្របខ័ណ្ឌព្រីមីយ៉ាលីកក្រុមបាតតមន់ខ្នេមីថូតណេមស្ពើបច្ចុប្បន្ននេះក្រុមបាតតមន់ខ្នេមីថូតណេមស្ពើកំពុងឈរនៅកំពូលតារាងលីកកំពូលរបស់ប្រទេសអង់គ្លេសក្របខ័ណ្ឌព្រីមីយ៉ាលីកដែលមាន24ពិន្ទុសរុបនៅក្នុងដៃតែបើទោះបីជាស្ថិតនៅក្នុងលេខរៀងទី1នៅតារាងក្របខ័ណ្ឌព្រីមីយ៉ាលីកក៏ខ្ញុំចាស់លោក Gary Neville បែរជាជួយឈ្មោះក្រុមបាតតតៅឃីវ Chelsea ដែលឈរនៅលេខរៀងទី3ទៅវិញថាមានលទ្ធភាពស័ក្តិសមប្រជែងពីរង្វាន់អង់គ្លេសជាងក្រុមបាតតមន់ខ្នេមីថូតណេមស្ពើខ្លែងប្រតិកម្ម The Gary Neville Podcast លោកបាននិយាយថា Chelsea បានធ្វើឲ្យខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពួកគេអាចមានឱកាសប្រជែងដណ្ដើមម្ចាស់ពីរង្វាន់ក្របខ័ណ្ឌព្រីមីយ៉ាលីកជាងក្រុមបាតតថូតណេមស្ពើលោកបានបន្ថែមទៀតថាពួកគេមានកីឡាករអេនហ្គោឡូកុងតេធីហ្គូស៊ីលវ៉ាដែលសុទ្ធសឹងតែអាចដឹកនាំក្រុមឆ្ពោះទៅរកការគ្រប់តំណែងជើងឯកមួយនេះបានពួកគេមានកីឡាករលោឡូជាច្រើនដែលអាចផ្លាស់ប្តូរស្ថានភាពនៅលើទីលានប្រកួតបានភ្លាមភ្លាមហើយហេតុផលនេះផងដែរដែលធ្វើឲ្យក្រុមបាល់ទាត់តៅឃីវ Chelsea ខ្លាចទៅជាគូប្រជែងដ៏គ្រោះថ្នាក់បំផុតមួយផងដែរគូបញ្ជាផងដែរថាចាប់តាំងពីបរិដីកាលឆ្នាំ 2020-2021 មកក្រុមបាល់ទាត់តៅឃីវ Chelsea លេងបាន16ប្រកួតនៅក្នុងក្របខ័ណ្ឌព្រីមីយ៉ាលីកដោយឈ្នះ6ប្រកួតស្មើ4ប្រកួតនិងចាញ់ត្រឹមតែ1ប្រកួតប៉ុណ្ណោះហើយក្នុងនោះផងដែរក៏រកបានគ្រាប់បាល់សរុបចំនួន25គ្រាប់និងមាន22ពិន្ទុនៅក្នុងដៃនាពេលបច្ចុប្បន្ននេះអេម៉ូសិនលោកកលែនបានជួយឈ្មោះយុវជនមួយរូបថាគឺជាការចូលក្រុមត្រាស់ល្អបំផុតរបស់ក្រុមបាត់តតតៅឃីវ Chelsea សម្រាប់រដូវក្តៅកន្លងទៅនេះក្រុមបាត់តតតៅឃីវ Chelsea ហាក់ធ្វើបានល្អមែនទែនចាប់តាំងពីបានរដូវកាលថ្មីមកដល់នឹងពេលបច្ចុប្បន្ននេះពលគឺកំពុងតែឈរនៅចំណាត់ថ្នាក់លេខ3នៅពីក្រោយក្រុមបាត់តតហងក្រហមលីវើពូលនិងថូតណេហាមស្ពើតែពីពិន្ទុប៉ុណ្ណោះរីឯមូលហេតុដែលធ្វើឲ្យក្រុមមួយនេះហាក់ឡើងជើងយ៉ាងកំហុកនោះគឺហេតុផលសំខាន់បំផុតមួយគឺការទិញបានកីឡាករលោកលោជាច្រើនរូបកាលពីរដូវក្តៅកន្លងទៅនេះដែលក្នុងចំណោមកីឡាករដែលក្រុមបាតតតៅឃីវ Chelsea បានជះលុយចូលកងត្រាជាមួយទាំងអស់មានមួយរូបដែលត្រូវបានខ្ញែកចាស់លោក Glenn Hodder ចាត់ទុកថាគឺជាការចូលកងត្រាល្អបំផុតសម្រាប់រដូវក្តៅកន្លងទៅនេះរបស់ក្រុមបាតតតៅឃីវ Chelsea ខណៈដែលកីឡាកររូបនោះគឺកីឡាករខ្សែប្រយុទ្ធ Timo Werner ថ្លែងប្រតិកម្ម London Evening Standard នៅពេលដែលសាកសួរអំពីការទិញដែលល្អបំផុតរបស់ក្រុមបាតតតៅឃីវ Chelsea វាបរិសុទ្ធខាងលើបានមានប្រសាសន៍ថាវាពិតជាពិបាកក្នុងការជ្រើសរើសមែនទែនអ្នកចាំទីអេដូតម៉ុងឌីអាចជាបុគ្គលសំខាន់មួយរូបតែបើមើលឲ្យដល់ចុងរដូវកាលវិញខ្ញុំគិតថាធីម៉ូវឺណឺគឺជាការចូលកងត្រាដ៏ល្អបំផុតសម្រាប់ក្រុមបាតតតៅឃីវ Chelsea ព្រោះគេអាចលេងបានច្រើនទម្រង់ណាស់អាចទម្លាក់ខ្លួនមកលេងជាខ្សែបម្រើនិងអាចលេងជាកីឡាករខ្សែបរិយស្លាប់បានថែមទៀតគួររំលឹកផងដែរថាក្រុមបាតតតៅឃីវ Chelsea បានទិញយកកីឡាករខ្សែបរិយធីម៉ូវឺណឺពីក្រុមបាតតអូប៊ីលីបស៊ីកាលពីដើមខែកក្កដាកន្លងទៅនេះក្នុងតម្លៃប្រមាណ53លានអឺរ៉ូហើយចាប់តាំងពីពេលនោះមកគេបានបង្ហាញខ្លួនជាមួយនឹងក្រុមអាចារ្យដេស្តេមហ្វូតប្រីកបានចំនួន18ប្រកួតសរុបរកបានក្របាប8គ្រាប់និងអាចស៊ីបាន5លើកផងដែរអ
emoção. Savic បានជឿជាក់ថាមិត្តរួមក្រុមបាល់ទាត់ Atletico Madrid របស់ខ្លួនរូបនេះអាចនឹងឈ្នះពានរង្វាន់ Ballon d'Or នៅថ្ងៃណាមួយ។ខ្ញុំចាស់លោក Steven Savic បាននិយាយថាកីឡាករខ្សែប្រយុទ្ធវ័យក្មេងចៅ Felix អាចនឹងប្រជែងពានរង្វាន់ Ballon d'Or បាននៅថ្ងៃណាមួយ។ប៉ុន្តែគាត់ទទូចថាមិត្តរួមក្រុមរបស់ខ្លួនរូបនេះចាំបាច់ត្រូវតែឈ្នះពានរង្វាន់អ្វីមួយជាមួយក្រុមបាល់ទាត់ Atletico Madrid ជាមុនសិន។ជាស្ដែងក្រុមបាល់ទាត់ Atletico Madrid បានចំណាយទឹកប្រាក់បំបីកំណត់ត្រារបស់ក្លឹបរហូតដល់ទៅ126លានយូរ៉ូដែលស្មើនឹងប្រមាណ115លានផោនឬប្រមាណ153លានដុល្លារដើម្បីនាំចូលកីឡាករចៅ Felix មកកាន់ទឹកដី Wanda Metropolitano ពីក្រុមបាទ Benfica នៅក្នុងខែកក្កដាឆ្នាំ2019កន្លងទៅនេះមិនតែប៉ុណ្ណោះកីឡាករខ្សែប្រយុទ្ធវ័យក្មេងសញ្ជាតិប៉ុទុយហ្គាល់នេះបានចំណាយពេលអស់មួយរដូវកាលហើយដើម្បីសម្របខ្លួនជាមួយនឹងបរិយាកាសនៅក្នុងក្លឹបថ្មីមុនពេលដែលទទួលបានភាពលេចធ្លោដោយពេលបច្ចុប្បន្ននេះយ៉ាងណាមិញបាទទោះបីជារដូវកាលដំបូងរបស់កីឡាករចៅ Felix មិនសូវទទួលបានភាពជោគជ័យក៏ដោយប៉ុន្តែគេនៅតែអាចរកបានក្របាល់9គ្រាប់នៅក្នុងចំណោម36ប្រកួតពេលមុនទទួលបានឱកាសលេងជាប់លាប់នៅក្នុងជម្រើស11នាក់ដំបូងរបស់គ្រូបង្វឹកលូឌីហ្គោស៊ីម៉ិនទន្ទឹមនឹងនេះផងដែរកីឡាករសាវិកបានបង្ហាញការជឿជាក់យ៉ាងមុតមមថាកីឡាករចៅ Felix មានទេពកោសល្យគ្រប់គ្រាន់ដែលអាចទៅរកការឈ្នះពានរង្វាន់បុគ្គលដ៏ល្បីល្បាញបំផុតនៅក្នុងពិភពបាល់ទាត់នាថ្ងៃណាមួយលើពីនេះកីឡាករខ្សែការពារសញ្ជាតិម៉ង់តេណេក្រូបានថ្លែងប្រាប់ទៅកាន់កាតំពកូលថាគាត់គឺជាកីឡាករដែលមានលក្ខណៈប្លែកខុសក្នុងក្រុមរបស់យើងគាត់មានវ័យក្មេងហើយគាត់សອບពេលច្រើនទៀតដើម្បីបន្តការអភិវឌ្ឍខ្លួនឲ្យកាន់តែប្រសើរឡើងហើយអ្នកគួរតែទុកពេលឲ្យគាត់បន្តទៀតលោកបានបន្តទៀតថាអ្នកបានជ្រើសរើសក្លឹបល្អបំផុតមួយអាចទទួលបានការរីកចម្រើនបានគាត់មានអនាគតល្អហើយប្រសិនបើគាត់នៅតែបន្តដូចនេះទៅទៀតនោះនោះខ្ញុំគ្មានការសង្ស័យទេថាគាត់អាចក្លាយទៅជាកីឡាករដ៏ឆ្នើមឬមិនចេះពីរង្វាន់ Ballon d'Or នៅថ្ងៃណាមួយប៉ុន្តែមានពេលនោះគាត់ត្រូវតែឈ្នះពានអ្វីមួយជាមួយនឹងក្លឹបជាមុនសិនemoção គ្រូបង្វឹកលោកអូឡេគណេសូជាបាននិយាយពីមួយឃ្លាដែលខ្លួនប្រតិកម្មកូនក្រុមមុនពេលវិបោកយុឈ្នះទៅលើក្រុមបាទ West Ham កាលពីពេលកន្លងទៅនេះក្រុមបាទ West Ham United បានបើកការនាំមុខមុនទៅលើក្រុម New Manchester United ហើយរកសារលទ្ធផល 1-0 នៅរហូតដល់ចប់តង់ទី1លោកដតតង់ទី2ក្រុមបាទ3សាច់ក្រហម Manchester United បានបើកការវិសម្រុកទៅលើយុទ្ធសាស្ត្រថ្មីនឹងរកបានក្របាល់3គ្រាប់ដោយប្រើពេលត្រឹមតែជាង30នាទីហើយរសារលទ្ធផលដល់បញ្ចប់ការប្រកួតក្រោយចប់ការប្រកួតអ្នកចាត់ការក្រុមលោក Ole Gunnar Solskjaer ត្រូវបានគេចោទសួរអំពីអ្វីដែលលោកបានបំផុសទៅចិត្តក្រុមទាំងមូលនៅក្នុងការវិបោកនោះដែលលោកបាននិយាយថាអ្នកត្រូវតែបន្តការគ្រប់គ្រងអារម្មណ៍ជាពីដែលលោកបានប្រាប់ទៅកាន់កូនក្រុមហើយយើងក៏បានផ្លាស់ប្ដូរតាក់ទិចនិងប្រព័ន្ធកីឡាករក៏ដូចជាតុល្យភាពរបស់ក្រុមផងដែរលោកបានបន្តទៀតថាអ្វីដែលសំខាន់បំផុតនោះគឺយើងត្រូវលាងសម្អាតការគិតនៅក្នុងគូក្បាលរបស់យើងឲ្យបានព្រោះក្រោយពេលដែលគូប្រជែងរបស់បានក្របាល់ពួកយើងតែងតែមានអារម្មណ៍ថា stress បែបនេះគឺត្រូវការឲ្យគ្រប់គ្នាសម្រួលអារម្មណ៍ហើយជឿជាក់លើខ្លួនឯងដោយដែលយើងបានបង្ហាញជាច្រើនលើកមកហើយគូបញ្ជាផលិតថាក្រុមបាទ3សាច់ក្រហម Manchester United បច្ចុប្បន្ននេះមាន19ពិន្ទុឈរនៅចំណាត់ថ្នាក់លេខ4នៅក្នុងតារាងដែលត្រូវការ2ពិន្ទុដើម្បីតាមស្មើជាមួយនឹងក្រុមបាទហុងក្រហម Liverpool និង3ពិន្ទុតាមស្មើជាមួយនឹងក្រុមកំពូលតារាងតៅខៀវ Chelsea សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមប្រិយមិត្តបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានផងដែរជាចុងក្រោយសូមបងប្អូនកុំភ្លេចចុចនៅលើពាក្យ Subscribe ក៏ដូចជាឲ្យរកគណ្ដឹងដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពីឆានែល YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។